គណៈកម្មការទន្លេមេគង្គហៅកាត់ថា MRC បានរាយការណ៍ថាបច្ចុប្បន្នសមាជិកទាំង4ប្រទេសនៅតាមដងទន្លេមេគង្គនិងដៃទន្លេមានគម្រោងអភិវឌ្ឍនៅតាមដងទន្លេមេគង្គនិងដៃទន្លេសរុបចំនួន61គម្រោងនៅក្នុងចំណោមគម្រោងទាំង61នោះត្រូវបាន MRC រកឃើញថាភាគច្រើនជាគម្រោងអភិវឌ្ឍដែលមានវត្តមាននៅក្នុងប្រទេសឡាវនិងវៀតណាមខណៈកម្ពុជានិងថៃមានគម្រោងអភិវឌ្ឍនៅតាមដងទន្លេមេគង្គតិចតួចបំផុតយោងតាមគណៈកម្មការទន្លេមេគង្គកម្ពុជាមានគម្រោងអភិវឌ្ឍដែលសាងសង់រួចរាល់ចំនួន3ដែលស្ថិតនៅតាមដងទន្លេមេគង្គគម្រោងទាំង3នោះរួមមានគម្រោងអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រវ៉ៃកូក្នុងខេត្តកំពង់ចាមព្រៃវែងនិងស្វាយរៀងគម្រោងអភិវឌ្ឍវ៉ារីអកិសនីសេសានក្រោម2ស្ថិតក្នុងខេត្តស្ទឹងត្រែងនិងស្ពានអ្នកលឿងស្ថិតក្នុងខេត្តកណ្ដាលនិងខេត្តព្រៃវែងក្រៅតែពីគម្រោងទាំង3ខាងលើនេះកម្ពុជាក៏ត្រៀមអភិវឌ្ឍគម្រោងព្រែកជីកហ្វូណនមួយបន្ថែមទៀតដែរដែលជាគម្រោងទី4ប៉ុន្តែគម្រោងមួយនេះពុំបានប្រើប្រាស់ដងទន្លេមេគង្គដោយផ្ទាល់ឡើយពោលគឺប្រើប្រាស់ដៃរបស់ដៃទន្លេមេគង្គប៉ុណ្ណោះដែលឡែកប្រទេសថៃត្រូវបានគណៈកម្មការទន្លេមេគង្គអះអាងថាមានគម្រោងអភិវឌ្ឍសរុបចំនួនតែ2ដែលជាទ្វារទឹកទប់ស្កាត់ទឹកជំនន់ក្នុងរដូវវស្សានិងទ្វារទឹកសម្រាប់រក្សាទឹកប្រើប្រាស់ក្នុងរដូវប្រាំងរីឯប្រទេសឡាវនិងវៀតណាមត្រូវបាន MRC បញ្ជាក់ថាជាប្រទេសដែលមានគម្រោងអភិវឌ្ឍនៅតាមដងទន្លេមេគង្គច្រើនជាងគេពោលគឺមាន15គម្រោងសម្រាប់ប្រទេសវៀតណាមនិងឡាវមានរហូតដល់40គម្រោងតាមគណៈកម្មការទន្លេមេគង្គដដែលគម្រោងទាំង15របស់វៀតណាមមាន11គម្រោងជាវារីអគិសនីខណៈឡាវមាន37គម្រោងជាវារីអគិសនីសម្រាប់កម្ពុជាបញ្ហាជំរងចម្រាស់នៃគម្រោងព្រែកជីកហ្វូណនហាក់ប្រែជាស្ងប់ស្ងាត់បន្តិចក្រោយកម្ពុជាបន្តធ្វើតាមសំណើដែលស្នើដោយប្រទេសជាសមាជិកនៃគណៈកម្មាធិការទន្លេមេគង្គអន្តរជាតិឲ្យបង្ហាញឯកសារវិតម្លៃពីផលប៉ះពាល់នៃគម្រោងព្រែកជីកនៅចំពោះមុខការអភិវឌ្ឍព្រែកជីកមួយនេះរបស់កម្ពុជាវៀតណាមតែងបង្ហាញការព្រួយបារម្ភខ្លាំងដោយប្រមានពីផលប៉ះពាល់ដល់លំហូរទឹកទន្លេមេគង្គនិងជីវៈចម្រុះក្នុងទន្លេពិសេសផលប៉ះពាល់ខ្លាំងដល់ការធ្វើប្រតិកម្មនិងសន្តិសុខក្នុងតំបន់តែរដ្ឋាភិបាលកម្ពុជាតែងចេញមុខបញ្យលជាបន្តបន្ទាប់ថាគម្រោងព្រែកជីករបស់កម្ពុជានឹងមិនបង្កផលប៉ះពាល់អ្វីឡើយដល់ទន្លេមេគង្គសូមជម្រាបថាទន្លេមេគង្គមានប្រវែងសរុប4,350គីឡូម៉ែត្រនិងហូរឆ្លងកាត់ប្រទេសជាសមាជិកគណៈកម្មាធិការទន្លេមេគង្គអន្តរជាតិប្រវែង3,663គីឡូម៉ែត្រក្នុងនោះហូរកាត់ប្រទេសឡាវមានប្រវែង1,983គីឡូម៉ែត្រថៃ968គីឡូម៉ែត្រកម្ពុជា489គីឡូម៉ែត្រនិងហូរឆ្លងកាត់ប្រទេសវៀតណាមប្រវែង224គីឡូម៉ែត្រ